រស៊ីដងរស៊ីម៉េចទីជីនសំស្របទីសពសេចក្តីអីណាឆ្លៃមកអាចារ្យរស៊ីនឹងវាស៊ីអីនេះបតាមខ្ញុំយល់សេចក្តីមិនមែនស៊ីផែមិនមែនស៊ីដីបើតាមបល័យលោកសំដែងថាគឺស៊ីចុះក្នុងធោះជ្រៅវិញគឺអសុបកសញ្ញាអេអេយ៉ាចូលឈានសមាបត្តិមកបាត់ដឹងហេតុផលទៅរូបង្ខទុក្ខังអនត្តាកើតឡើងកាលណាតែងតែមានទុក្ខបើចឹងបានអាចារ្យលោកសុនសំសុខតំណតមុខអរុយពីទុក្ខរួយពីភ័យបើចឹងរោគស៊ីនឹងស៊ីចឹងទេគឺស៊ីរោគកលែងសុខអរុយពីនរកឋានអវជាយើងអរុយពីលោកមុនរុយខ្លួននឹងយប់ថ្ងៃនឹងហើយហៅទៅស៊ីវិន័យប្រាប់ណឯងអវដង្ការមើលសួនឯងម្ដងវិញចាយជីនសំស្របតត្របនឹងត្របយ៉ាងម៉េចមើលឆ្លើយមកឲ្យមកទីតិចចង់ដឹងល្បិចឲ្យវាច្បាស់នេះឆ្លើយមកគុំទីទៀតតិចដកថ្មីមាសយើទៅលក់ឯសាថ្មីអើហ៊ីណៃកូនប៉ុណ្ណឹងមិនយល់សេចក្តីបើចឹងខ្ញុំលោកលីបកសេចក្តីតាមហោហែណាបាទពោះចំណាស់ដឹងណាស់ងងម្លេះដែរអុយមកជ្រៀងសិតតែជាបៃពាក់អៅសិតតែលាវមាសអើនេះនេះតែគ្នានោះធ្វើបែបនឹងបែបថាគាត់បៃប៉ុន្តែល្ងងល្ងឹតធ្វើបៃមិនបានគិតអីចឹងតើបានតែជើងខ្វាយខ្វាយជើងនឹងទីទីដណ្ដើមគ្នាទេជើងគេដើរត្រង់ភ្លឹងឯងដើរប្រខឹងប្រខឹងមិនដឹងយ៉ាហេតុអីដល់នឹងកំឡោះមិនដណ្ដើមគ្នាបតាមកម្មផលពីអតីតជាតិខ្ញុំហ៊ានស្ដីកាលពីជាតិមុនមន់មិនដឹងអីហេតុអ្វីក៏កែកជើងវាអេយ៉ាស៊ីនឯងកំលេងបង្អាប់លេងលេងខុសច្បាប់ក្នុងមជ្ឈីក្នុងសត្រាអេយ៉ាអត់ជួយបានបាត់ខ្លួនទៅណាខ្ញុំមិនដែលឡើយពឹកស្រាមិនដែលឯងមើងងាយមិនដែលជល់មន់គោរពតែព្រះភក្ត្រកវ័នកាន់សិល5ចាំសិល8ក៏ទុកតែដល់ជ្រៀងជ្រៀងមែនជាងសុទ្ធតែយបៃឯងអត់ជឿខ្ញុំបាក់ជើងនឹងដោយសារអីអកុសលបញ្ញខន្ធទេដែលបាននាំកើតមកក្នុងវត្តសង្សារយើងសពថ្ងៃមិនមែនណាស់កាប់បៃគឺបញ្ញខន្ធវាមកបំផ្លាជាយអាយេកអេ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 យេនេះជាការប្រៀបធៀបរបៀបខ្ញុំវែកញែកសំណួរអស់លោកដែលសួរខ្ញុំមកថាយាយជីនសំត្រប់នឹងគឺត្រប់អីត្រប់នឹងកុំឲ្យខូចជើងត្រប់កុំឲ្យខូចដៃព្រោះប្រាថ្នាអាចារ្យឲ្យពោសពថ្ងៃអីប្រាថ្នាសម្បត្តិបីទៅសួរនាយអើមើលសំមើលសំស្អីខ្លះមើលត្រប់នឹងត្រប់យ៉ាងណាចង់បានត្រប់នៅមនុស្សចង់បានត្រប់ទេវតានិងព្រះនិព្វានចឹងឯថាបានជាកតហ៊ានកោអសក់ជាព្រះកែសីអូត្រប់យ៉ាងណាបានតែលួចចាក់សិលកាន់ធរអាមលួចត្រប់លោកសង្ឃឯណាដែលគាត់យកត្រប់នឹងត្រប់អ្វីត្រប់នឹងទេមែនត្រប់សាច់ជ្រូកគោក៏បីបើចឹងហ៊ានណាយស្ដាប់បានតែអី
ជ្រះសេចក្តីឯងឮសានសំទ្រពស្បាននឹងសំមាសសំប្រាក់ពីវត្តទៅដាក់ផ្ទះថ្មីឯងបើចឹងយាយជីសំទ្រពនឹងសំយកសម្បត្តិទាំងបីឲ្យទន់ព្រះសិអាមេត្រីស្រីពុរិស័តសម្បត្តិទេពតាព្រះនិព្វានអើយអាយឯងមកជារៀតជារោគ្មានបងប្អូនណៃតាមដល់មិនទាន់ទេយីល្អណាស់អេហ៊ីណៃហ៊ីនជួបគ្នាយូរហើយឥឡូវនឹងមានឆ្ងល់ទៀតតែអីអើសួរទៀតចុះកាត់មកខ្លួនជាប្រុសអត់ទៅញាក់ទេសំដីអេហើយឡូវចេះសួរម្ដងម្នាក់ជាសួរឬមិនសួរគូឬមិនគូឯងនិយាយស្ដីរឿងក៏អស់ហើយវៃអេអ្នកលោកលៃសួរទៀតមកយីបើឯងសួរគេពេកដូចជាអន់ថាឯងមកពិសាទដូចជាជើងក្រន់ដល់សួរគេមៀបអន់បើចឹងសុំអ្នកឯងសួរបន្តខ្ញុំស្រាយអ្នកឯងសារជាថ្មីយើងត្រូវសួរម្ដងម្នាក់ចង់ដឹងពីធ្នាក់ចង់ដឹងពីវគ្គតើអ្នកណាដោះស្រាយនឹងវសំត្រមឬសំធ្នាក់ល្អមិនល្អគោះធ្នាក់ធ្នាក់ពាកសំដីបើចឹងសួរមកសនុមកខោទៅមកខោមកអាយបើឲ្យសួរមួយសេរីកុំបញ្ចេញទៅវិញមាសដាក់តាជាប្រៃចាប់ជាប្រៃសួរឲ្យមកអាយេអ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 េយេពីពីចាស់ជាងចង់យោតមកចាំមិនអោយមើលខ្នងឯណាមួយថ្ងៃមួយថ្ងៃដេកតកាຕົកបន់នៅជួបសួរសេចក្តីបុចតាហ៊ានឆ្លើយមិនត្រូវម៉ាំងឡើងដងជាពេលដាក់មកដាក់មកបន់ឯងលេខស្បុកកតោខ្ញុំក៏ចេញទ្វារ8បាច់ឆ្លឹងលោកបាច់ឆ្លឹងលេខបាច់ឆ្លឹងកលោឲ្យតែឯងហក់ម៉ូតត្រូវឥឡូវឲ្យមកកែងដៃយ៉ាហ៊ានសួរមួយឲ្យដឹងច្បាស់សួរមកពាក្យពីបរាណចាស់ថាអ្វីដែលមានតែមួយគ្មានពីរមើលឆ្លៃមកដល់ណីតែមួយគ្មានពីរអីប្រាប់អ្នកឯងឆ្លៃឲ្យតិចទីតែមួយគ្មានពីរអានឹងមានអីបើចឹងណាឯងសួរនឹងសួរអត់មានព្រៀងទុកខ្ញុំឯនេះរីសនុកដោះយកទីចោះកែវខោសុំលក្ខជួយបំពេញផងសាសអាយុថ្មីតែមួយឯងគ្មានពីរឆ្លៃតែខ្លីខ្លីសន្តានតាយាយបើមានអូនស្រីហើយមិនដែលមានអូនមួយទៀតទេកោខុសតគ្រូនិយាយដល់ខុសងពួតណែឯងធ្លាប់ទៅបួសរៀនក្នុងសត្រាបាលីឥឡូវមកឆ្លៃចឹងចឹងដូចនៅមិនដឹងអីឆ្លៃម្ដងទៀតមកខ្លាចត្រូវស្នោកជាបៃបើចឹងកុំលះអីលៃឆ្លៃម្ដងទៀតបានយ៉ាកណ្ដសាក់លបងតិចបញ្ញាប់តែខ្លិចចង់បោកឯងនឹងដងជាបៃមួយមិនដែលគ្មានពីឯងមួយមិនដែលមានទីបើចឹងប្រាប់ឯងឯងតិចទីអឺអ្នកកាយកុំប្រសងឯងកុំបើស៊ឺឯងកុំបើស័យឯងស៊ូហើយទៅទីឆ្លៃពងហើយពងហើយអោវដឹងនេះហើយមួយម្ដាយមានពីរគឺថាមានតែមួយគត់សំឡាចៃអនុបុត្រព្រះអង្គត្រាស់ដឹងក្នុងលោកីអង្គសុទ្ធតៈកមាព្រះអង្គត្រាស់ដឹងថាភិរងញេយេមានតែព្រះពុទ្ធតែមួយព្រះអង្គលើភពផែនដីគ្មានពីរទេអ្នកជាបៃនៃតែនឹងត្រូវដែរឬទេ